សេចក្តីលោភលន់នាំឲ្យកើតទុក្ខសេចក្តីលោភលន់នាំឲ្យឆ្លុះវង្វេងឆ្លុះវង្វេងនាំឲ្យភ្លេចស្មារតីប្រុងប្រយ័ត្ននាំឲ្យវិនិច្ឆ័យអន្តរាយនិងមានទុក្ខទោសបុគ្គលដែលមិនស្គាល់ប្រមាណនាំឲ្យកើតទុក្ខបុគ្គលដែលចេះស្គាល់ប្រមាណនាំឲ្យបានសុខមនុស្សឆ្លាតមិនងប់ងល់ទៅលើលៀបដែលនាំឲ្យកើតទុក្ខទោសឡើយគេមិនបណ្តោយខ្លួនឲ្យលង់ក្នុងសេចក្តីលោភឡើយសត្វរុយនិងដបទឹកឃ្មុំមានសត្វរុយមួយហ្វូងធំបានចូលទៅក្នុងភូមិរួចក៏ប្រទះទឹកឃ្មុំមួយដបធំដែលផ្អៀងកំពប់ទឹកឃ្មុំផ្អែមឈ្ងុយហូរហៀរពេញដីហើយហ្វូងសត្វរុយក៏នាំគ្នាចោមរោមក្រេបផឹកទឹកឃ្មុំយ៉ាងភ្លើតភ្លើនទោះបីជាឆ្អែតហើយក៏ដោយក៏មិនព្រមហើរទៅណាដែររហូតដល់ស្លាប់ដោយសារជើងរបស់វាស្អិតជាប់នឹងទឹកឃ្មុំនោះដោយសារมันមានកម្លាំងក្នុងការហើរចេញពីទីនោះបានសត្វរុយមួយក្បាលបាននិយាយឡើងថាបើពួកយើងមិនលោភលន់គិតតែស៊ីទឹកឃ្មុំនោះទេក៏មិនជួបនឹងរឿងអកុសលដែលត្រូវបញ្ចប់ជីវិតខ្លួនឯងដូចនេះដែរពួកវាព្យាយាមរើខ្លួនចេញតាមដែលអាចធ្វើទៅបានប៉ុន្តែនៅតែមិនអាចហើរចេញទៅណាបានឡើយអស់ពេលមិនយូរប៉ុន្មានពួកវាក៏បានស្លាប់ម្ដងមួយក្បាលម្ដងមួយក្បាលរហូតដល់ទីបំផុតវងសត្វរុយដ៏កំសត់ទាំងអស់បានស្លាប់នឹងទឹកឃ្មុំនាពេលនោះតែម្ដងទៅគំនិតពិចារណាសេចក្តីលោភលន់នាំឲ្យមនុស្សឆ្លុះវង្វេងនិងងប់ងល់ទៅលើភាពស្រាប់ស្រាសោកស្រួលរហូតដល់កាប់មុខក្នុងរយៈពេលខ្លីហើយមិនអាចដកខ្លួនរួចនឹងនាំសេចក្តីកើតការអន្តរាយដល់ជីវិតនោះលងងលងខ្លៅតែងតែលោភលន់ប្រកបដោយភាពឆ្លុះវង្វេងលែងដឹងគ្រោះអាសន្នអន្តរាយជៀនយករបស់មានតម្លៃទៅដូរយករបស់ដែលគ្មានតម្លៃហ៊ានយកសក់វែងទៅដូរសក់ខ្លីនិងហ៊ានយកភាពរីករាយទៅដូរយកទុក្ខទោសបុគ្គលដែលមានប្រាជ្ញាចេះប្រមាណខ្លួនគ្រប់កាលមិនងប់ងល់មិនលោភលន់គេចេះប្រុងប្រយ័ត្នចំពោះភាពអន្តរាយដែលកើតឡើងនៅជាមួយខ្លួនគ្រប់ពេលវេលាគេរស់នៅចេះប្រុងប្រយ័ត្ននិងមិនប្រមាថទោះជារឿងតូចតាចក៏ដោយបុគ្គលដែលកំពុងស្វែងរកទ្រព្យក៏បីគិតថាក្នុងទ្រព្យមិនមែនសុទ្ធតែជាលាភទាំងអស់នោះទេក្នុងទ្រព្យនោះក៏មានគ្រោះដែរភាពសប្បាយរីករាយក៏មានលាយទុកដែរសោយអាចចេញទឹកភ្នែកដូចយំដែរពេលជោគជ័យត្រូវគិតប្រាជ័យផងសេចក្តីអាក្រក់កំពុងតែច្រណែនហើយរុំព័ទ្ធសេចក្តីល្អគ្រប់យ៉ាងត្រូវប្រយ័ត្នទើបមិនស្លាប់សេចក្តីលោភធ្វើឲ្យយើងស្អិតខ្លួននិងធ្ងន់ខ្លួនណាស់បើយើងប្រព្រឹត្តវាកាន់តែយូរទៅយូរទៅវានឹងនាំឲ្យការទុកទោសទៅវិញទេបុគ្គលក៏បីចេះប្រមាណខ្លួនឲ្យរស់នៅក្នុងសេចក្តីល្មមមនុស្សល្ងង់អត់ស្មារតីមនុស្សឆ្លាតវៃមានសតិមនុស្សមិនដឹងអំពីអ្វីដែលគេកំពុងតែនិយាយមិនដឹងអំពីអ្វីដែលខ្លួនកំពុងតែធ្វើធ្វ
្វើដោយគ្មានមូលហេតុជំរុញនៅពេលដែលបរាជ័យមិនដឹងពីមូលហេតុនៃការបរាជ័យហើយគិតតែពីអស់សង្ឃឹមបាក់ទឹកចិត្តចង់ឈប់ចង់ស្លាប់ចំណែកមនុស្សឆ្លាតសង្វាតសិក្សារៀនសូត្រស្រាវជ្រាវស៊ើបអង្កេតយកចិត្តទុកដាក់និងធ្វើកិច្ចការងារយ៉ាងម៉ឺងម៉ាត់ហ្មត់ចត់មានសតិនៅនឹងជាប់នឹងខ្លួនជានិច្ចនិងមិនធ្វើប្រហែសក្នុងការងារឡើយហើយនេះគឺជាភាពខុសគ្នារវាងអ្នកបរាជ័យនិងអ្នកជោគជ័យបុគ្គលិកនិងផ្លែអិលិកមានមិត្តភ័ក្តិ2នាក់បន្ទាប់ពីបញ្ចប់ការសិក្សារបស់ពួកគេគឺជីងនិងជុនបានចូលធ្វើការនៅក្រុមហ៊ុនលក់ដុំមួយជាមួយគ្នាក្នុងកំឡុងពេលធ្វើការពួកគេខិតខំប្រឹងប្រែងធ្វើការងារដូចគ្នាប៉ុន្តែប៉ុន្មានឆ្នាំក្រោយមកជីងក៏ត្រូវបានដំឡើងតំណែងទៅជាប្រធានផ្នែកលក់ខណៈពេលដែលជុននៅតែជាតំណាងលក់ដដែលជុនតូចចិត្តនិងមិនអាចទទួលយកបានទៀតទេក៏សម្រេចចិត្តសុំពាក្យលាលែងទៅជួបនឹងប្រធានហើយនៅនឹងរិះគន់ប្រធានថាប្រធានមិនបានឲ្យចម្លៃនិងលើកទឹកចិត្តបុគ្គលិកដែលខិតខំប្រឹងប្រែងទេតែបែរជាដំឡើងតំណែងឲ្យពួកដែរប៉ុនអែបអបទៅវិញប្រធានដឹងថាជន់ខិតខំប្រឹងប្រែងធ្វើការមែនតែនក្នុងកំឡុងអមានឆ្នាំនេះដូច្នេះដើម្បីជួយឲ្យជន់បានដឹងពីភាពខុសគ្នារវាងគាត់ហើយនឹងជីងប្រធានបានឲ្យជន់ទៅរកអ្នកណាដែលលក់អលឹកនៅឯផ្សារជុនក៏បានទៅរកហើយក៏ត្រឡប់មកវិញបាននិយាយថាខ្ញុំបានរកឃើញហើយប្រធានក៏សួរទៀតថា1គីឡូតម្លៃប៉ុន្មានជុនក៏បានទៅផ្សារម្ដងទៀតហើយសួរតម្លៃរួចក៏ត្រឡប់មកប្រាប់វិញថា12ដុល្លារក្នុង1គីឡូលោកប្រធានក៏ប្រាប់ជុនទៀតថាខ្ញុំនឹងឲ្យជីងធ្វើដូចគ្នានៅពេលនោះជីងត្រឡប់មកវិញដោយប្រាប់ប្រធានថាមានអ្នកលក់តែម្នាក់ទេណែនៅលក់នៅក្នុងតម្លៃ1គីឡូស្មើនឹង12ដុល្លារ100ដុល្លារសម្រាប់10គីឡូហើយគាត់មាន340អិលឹកក្នុងស្តុកហើយអិលឹកមួយមានទម្ងន់ប្រហែល15គីឡូក្រាមដែលអិលឹកទាំងអស់ទិញពីប៉ែកខាងជើងពី3ថ្ងៃមុនពួកវាស្រស់ពណ៌ក្រហមនិងមានគុណភាពល្អជុនមានការស្ញោចសរសើរនិងដឹងអំពីភាពខុសគ្នារវាងគាត់និងជីងគាត់ក៏សម្រេចចិត្តមិនលាលែងហើយបាយជាមករៀនសូត្រពីជីងវិញគំនិតពិចារណានោះល្ងងគ្មានស្មារតីនឹងនៅនឹងខ្លួនហើយមិនដឹងហើយមិនដឹងមិនច្បាស់ដឹងច្បាស់ហើយមិនដឹងមិនទាន់អស់គេទៅដល់កន្លែងណាមួយគេមិនដែលចាប់អារម្មណ៍នឹងយកចិត្តទុកដាក់ឲ្យបានគ្រប់ជ្រុងជ្រោយនោះទេដូចគ្នាអញ្ចឹងដែរគេមិនយកចិត្តទុកដាក់ចំពោះការងាររបស់ខ្លួនឲ្យបានម៉ត់ចត់ឡើយពួកគេធ្វើអ្វីមួយលំលំឆិនឆៃឆិនឆៃឲ្យរួចតែពីដៃតែប៉ុណ្ណោះចំណែកមនុស្សឆ្លាតវិញគេមានសតិស្មារតីនៅជាប់នឹងខ្លួនគ្រប់ពេលវេលាគេឃើញអ្វីមួយគឺឃើញដល់ច្បាស់គេដឹងអ្វីមួយគឺដឹងដល់ច្បាស់លាស់គ្រប់ជ្រុងជ្រោយគេយកចិត្តទុកដាក់ចំពោះកិច្ចការរបស់ខ្លួន
គេធ្វើវាយ៉ាងម៉ត់ចត់ស៊ើបអង្កេតសិក្សាស្រាវជ្រាវវិភាគវិនិច្ឆ័យនិងវាយតម្លៃយ៉ាងសុក្រិតបំផុតមនុស្សងងធ្វើកិច្ចការងារអ្វីមួយគិតត្រឹមតែថ្ងៃនេះពេលនេះនិងការងារនឹងតែប៉ុណ្ណោះមនុស្សឆ្លាតធ្វើកិច្ចការងារអ្វីមួយគេគិតវែងឆ្ងាយមានចក្ខុវិស័យច្បាស់មិនមែនធ្វើសម្រាប់តែថ្ងៃនេះគឺធ្វើសម្រាប់ថ្ងៃអនាគតមិនមែនធ្វើដើម្បីធ្វើគឺធ្វើដើម្បីកាត់ផលមនុស្សងងនៅពេលដែរបរាជ័យគឺបាក់ទឹកចិត្តអស់សង្ឃឹមបោះបង់ចង់ឈប់ចង់ស្លាប់មនុស្សឆ្លាតនៅពេលដែរបរាជ័យគេសិក្សារកហេតុផលនិងលើកទឹកចិត្តខ្លួនឯងឲ្យបន្តធ្វើដំណើរឆ្ពោះទៅមុខជានិច្ចសារៈប្រយោជន៍របស់មនុស្សគឺស្ថិតនៅខាងក្នុងពួកគោដែលមានរូបស្អាតរាប់ថាជាភ័ព្វសំណាងមួយតែនៅមិនទាន់ប្រសើរដូចបុគ្គលដែលមានចិត្តស្អាតឡើយបុគ្គលដែលមានរូបល្អមិនទាន់ប្រសើរជាងបុគ្គលដែលមានគុណភាពល្អឡើយបុគ្គលដែលមានគុណភាពគឺជាបុគ្គលដែលមានសមត្ថភាពសីលធម៌គុណធម៌ព្រហ្មវិហារធម៌និងសប្បុរសធម៌បុគ្គលមិនគួរសោចំអកឡកលើយរិះគន់ដៀលថ្មេះចំពោះបុគ្គលដែលមានរូបអាក្រក់ឡើយពីព្រោះសារៈសំខាន់របស់មនុស្សគឺមិនមែនរូបសម្បត្តិខាងក្រៅទេតែជាគុណភាពនៅខាងក្នុងឯនោះទៅវិញទេការកុលាបនិងដំបងយ៉ាក់នេះរដូវការរីកដ៏ស្រស់ស្អាតមានការកុលាបក្រហមមួយដើមកំពុងតែរីកស្គុះស្គាយនៅក្នុងព្រៃស្របពេលដែរមានរុក្ខជាតិនិងដើមឈើជាច្រើនដុះនៅទីនោះខណៈពេលដែលការកុលាបនោះកំពុងមើលជុំវិញខ្លួនដើមស្រល់ក៏បាននិយាយទៅកាន់ការកុលាបថាអ្នកពិតជាផ្កាដ៏ស្រស់ស្អាតមែនខ្ញុំសង្ឃឹមថាខ្ញុំគឺជាឯងដើមឈើមួយផ្សេងទៀតក៏បាននិយាយដែរថាកុំពិបាកចិត្តធ្វើអ្វីយើងមិនអាចមានរបស់គ្រប់យ៉ាងទាំងអស់នោះបានទេការកូឡាចាប់ផ្ដើមមានអំណួតលើខ្លួនឯងហើយបាននិយាយថាខ្ញុំគឺជារុក្ខជាតិដែលស្រស់ស្អាតជាងគេនៅក្នុងព្រៃនេះការឈប់រត់ក៏បាននិយាយទៅកាន់ការកូឡាថាហេតុអ្វីបានជាឯងនិយាយអ៊ីចឹងមានរុក្ខជាតិជាច្រើនដែលស្រស់ស្អាតនៅក្នុងព្រៃនេះឯងគ្រាន់តែជាផ្កាដែលស្អាតក្នុងចំណោមរុក្ខជាតិដែលស្អាតទាំងអស់នោះទេតើការកូឡាក្រហមបានឆ្លើយតបថាខ្ញុំឃើញអ្នករាល់គ្នាតែងតែមកមើលខ្ញុំហើយសរសើរខ្ញុំបន្ទាប់មកការកូឡាក្រហមបានមើលទៅកាន់ដើមដំបងយក្សហើយនិយាយថាមើលរុក្ខជាតិដល់អាក្រក់មួយនេះជារុក្ខជាតិដែលពេញទៅដោយបន្លាដើមស្រល់បាននិយាយថាតានេះជាសម្ដីអ្វីនឹងអ្នកណាអាចនិយាយថាភាពស្រស់ស្អាតគឺជាអ្វីឯងក៏មានបន្លាដែរការកូឡាបក្រហមបានឆ្លើយទាំងកំហឹងថាខ្ញុំគិតថាឯងមានសម្រស់ល្អតែដឹងអីឯងមិនអាចដឹងថាអ្វីដែលជាភាពស្រស់ស្អាតនោះទេកុំយកបន្លារបស់ខ្ញុំទៅប្រៀបធៀបជាមួយនឹងបន្លារបស់ដើមដ៏អាក្រក់នោះ
ដើមឈើទាំងអស់គិតថាផ្កាកុលាបនេះពិតជាអំណួតលើខ្លួនឯងណាស់ផ្កាកុលាបបានព្យាយាមរំកិលឫសរបស់ខ្លួនចេញឲ្យឆ្ងាយពីដើមដំបងយក្សប៉ុន្តែมันអាចរំកិលបានទេហើយវាបាននិយាយប្រមាថដើមដំបងយក្សថាជាដើមដែលគ្មានប្រយោជន៍ខ្ញុំពិតជាសោកស្ដាយណាស់ដែលដុសជាអ្នកចិត្តខាងរបស់ឯងដើមដំបងយក្សនោះមិនដែលទៅចិត្តនឹងខឹងជាមួយការកូឡានោះទេប៉ុន្តែបែរជាដាស់តឿនការកូឡាថាអ្វីគ្រប់យ៉ាងរបស់ឯងត្រូវបានបង្កើតឡើងដោយថាមិនមានគោលបំណងនិងមានសារៈសំខាន់នោះទេជាច្រើនថ្ងៃកន្លងផុតទៅនីរដូវក្តៅក៏ឈានចូលមកដល់ជីវិតនៅក្នុងព្រៃក៏ចាប់ផ្ដើមលំបាកខណៈដែលរុក្ខជាតិដែលនឹងសัตว์កំពុងតែត្រូវការទឹកស្របពេលដែលគ្មានភ្លៀងធ្លាក់ពេលនោះការកូឡាក៏ចាប់ផ្ដើមក្រៀមស្វិតស្រពោននីថ្ងៃមួយការកូឡាបាននិយាយឃើញសត្វចាបដាក់ចំពុះទៅក្នុងដើមដំបងយក្សហើយក៏ហើរចេញទៅដោយភាពស្រស់ស្រាយវាឆ្ងល់ហើយក៏បានសួរដើមស្រល់ថាតើសត្វចាបនោះធ្វើអ្វីដើមស្រល់និយាយថាវាកំពុងតែបឺតយកទឹកពីដើមដំបងយក្សការកូឡាបានសួរទីថាតើដើមដំបងយក្សអត់ឈឺទេឬនៅពេលដែលចាមបង្កើតប្រហោងបឺតយកទឹកអញ្ចឹងដើមស្រស់បានតបថាវាប្រកាសជាឈឺក៏ប៉ុន្តែដើមដំបងយក្សមិនចង់ឃើញសត្វចាបទាំងនោះទទួលរងទុក្ខដោយការអត់ទឹកនោះទេការកូឡាភ្ញាក់ផ្អើលហើយលន់មាត់ថាដើមដំបងយក្សមានទឹកដើមស្រោតតវិញថាត្រូវហើយឯងក៏បឺតយកទឹកពីវាបានដែរឯងក៏អាចបឺតទឹកពីវាបានដែរសត្វចាបអាចជួយយកទឹកឲ្យឯងបានប្រសិនបើឯងសុំដើមដំបងយក្សឲ្យជួយការកូឡាខ្មាស់អៀនចំពោះពាក្យសម្ដីនិងអាកប្បកិរិយាដែលខ្លួនបាននិយាយនឹងធ្វើឲ្យនឹងធ្វើទៅកាន់ដើមដំបងយក្សកាលពីមុនមែនទែនក្នុងការសុំជំនួយពីដើមដំបងយក្សតែចុងបញ្ចប់ក៏បានសម្រេចចិត្តសុំជំនួយពីដើមដំបងយក្សដើមដំបងយក្សយល់ព្រមក្នុងការជួយផ្ដល់ទឹកឲ្យឫសការកូឡាបដោយពេញចិត្តតាំងពីពេលនោះមកការកូឡាបបានរៀននៅមេរៀននេះហើយមិនដែលវាយតម្លៃអ្នកដតីទៅតាមរូបរាងខាងក្រៅរបស់គេនឹងមានអំណួតខ្លាំងមកលើខ្លួនឯងគេដែរការឆ្លុះបញ្ចាំងចូលគិតថាអ្វីអ្វីគ្រប់យ៉ាងមិនមែនត្រូវបានបង្កើតឡើងដោយមិនមានគោលបំណងនិងសារៈសំខាន់នោះទេគំនិតពិចារណារូបល្អមិនប្រសើរដូចទង្វើល្អឡើយរូបល្អបានតែមួយរយៈវាប្រកាសជានឹងរស់រយនៅថ្ងៃណាមួយជាក់ជាមិនខានចំណាយទង្វើល្អរបស់មនុស្សយើងគឺមិនអាចរស់រយឡើយរូបល្អពុំមានសារៈប្រយោជន៍អ្វីឡើយទង្វើល្អទើបបង្កើតបានគុណប្រយោជន៍មហិមាលើលោកីយ៍នេះបុគ្គលដែលមានរូបល្អមិនប្រសើរដូចបុគ្គលដែលមានទង្វើល្អឡើយបុគ្គលដែលមានរូបល្អរាប់ថាមានភ័ព្វសំណាងម្យ៉ាងផ្នែករូបប៉ុន្តែគេគួរក៏បីមានគុណធម៌ក្នុងខ្លួនទៀតទើបប្រសើរគេមិនគួរជាមនុស្សដែលល្អតែរូបតែក្លិនមិនល្អនោះទេបុគ្គលរូបល្អហើយមិនគួរតែដៀល
អ្នកដែលមានរូបអាក្រក់ឡើយត្បិតតែរឿងរូបនេះគ្រាន់តែជារឿងសម្បកក្រៅប៉ុណ្ណោះវាគ្មានសារៈប្រយោជន៍យូរអង្វែងនិងធំធេងឡើយបុគ្គលមិនគួរឈ្លក់វង្វេងនឹងរូបឆោមខាងក្រៅនោះទេគួរតែខិតខំប្រឹងប្រែងកសាងរូបឆោមនៅខាងក្នុងគឺខិតខំខកកសាងសមត្ថភាពកសាងទ្រព្យនិងកសាងគុណប្រយោជន៍របស់អ្នកដទៃនៅសង្គមជាតិបុគ្គលដែលមានខ្លួនល្អគឺជាបុគ្គលដែលមានការសង្គ្រោះនិងមានភាពសប្បុរសធម៌បុគ្គលមិនគួរប្រមាថមើលងាយគ្នាឡើយបើទោះជាគ្នាមានរូបរាងយ៉ាងណាក៏ដោយពីព្រោះអ្វីដែលមានសារៈប្រយោជន៍និងសំខាន់មិនមែនរូបរាងខាងក្រៅឡើយគឺចិត្តគំនិតសមត្ថភាពគុណធម៌សីលធម៌និងសរុបសប្បុរសខាងក្នុងរបស់គេនោះឯងដូចជាសូក្រាតជាបុគ្គលដែលមានរូបរាងអាក្រក់ពេកក្រៃនៅលើលោកតែលោកបានបន្សល់ទុកនៅស្នាដៃទស្សនៈគំនិតដែលមានគុណតម្លៃមិនអាចកាត់ថ្លៃបានជាអមតៈកុំចេះតាហ៊ានត្រូវក្រែងខ្លះផងបុគ្គលដែលចេះដឹងយល់ស្គាល់កលតិស័កនិងយល់ចិត្តអ្នកដទៃត្រូវប្រកាន់គោលការណ៍ថាកុំចេះតាហ៊ានត្រូវចេះក្រែងរកឯងដល់ចិត្តអ្នកដទៃខ្លះផងកុំបណ្ដោយចិត្តខ្លួនឯងឲ្យហ៊ានខ្លាំងពេកកុំបណ្ដោយដៃខ្លួនឯងឲ្យលូកចូលឬទន្ទ្រានចូលបំពេញអ្នកដទៃជ្រុលពេកបើមិនដូច្នេះទេវាអាចនឹងឈានទៅដល់ក្តីអន្តរាយការហ៊ានជារឿងល្អតែការហ៊ានជ្រុលពេកជារឿងអន្តរាយបុរសជនជាតិអារ៉ាប់និងសត្វអូតកាលពីព្រេងនាយមានបុរសជនជាតិអារ៉ាប់និងសត្វអូតបានធ្វើដំណើរឆ្លងកាត់វាលខ្សាច់ដ៏ធំលួងល្វើយពេលយប់អាកាសធាតុចុះត្រជាក់ខ្លាំងហើយបុរសជនជាតិអារ៉ាប់នោះក៏បានចូលគេងក្នុងតង់ដោយទុកឲ្យសត្វអូតដេកនៅខាងក្រៅដល់ពេលយប់កាន់តែជ្រៅអាកាសធាតុកាន់តែត្រជាក់ខ្លាំងឡើងសត្វអូតក៏អើតក្បាលចូលក្នុងតង់ម្ចាស់ខ្លួនរួចសួរតើខ្ញុំអាចសំដេកដោយគ្រាន់តែដាក់ក្បាលចូលក្នុងតង់នេះបានទេម្ចាស់វាក៏យល់ព្រមលុះបន្តិចក្រោយមកទៀតសត្វអូតក៏សុំម្ចាស់ម្ដងទៀតដោយសុំដាក់ក៏ចូលថានទៀតពីព្រោះកាន់តែត្រជាក់ខ្លាំងហើយម្ចាស់ក៏មិនថាអីដែរក្រោយមកទៀតសត្វអូតក៏សុំដាក់ខ្លួនចូលថានទៀតហើយម្ចាស់ក៏ព្រមតាមសំណើដោយសារតែតង់នោះតូចមិនអាចទុកខ្លួនសត្វអូតដ៏ធំនឹងម្ចាស់វាបានឡើយសត្វអូតបានទទួលភាពកក់ក្ដៅយ៉ាងខ្លាំងនឹងដោយសារចេះតែសុំម្ចាស់វាបានវាបានស្នើសុំឲ្យម្ចាស់វាចេញដេកខាងក្រៅពីព្រោះវាពិបាកដេកណាស់លើការស្នើសុំដូចនេះម្ចាស់ក៏កើតក្តីខឹងក្រោធរួចក៏បណ្ដេញសត្វអូតខ្លាំងធំនោះចេញក្រៅវិញធ្វើឲ្យវារងអាកាសធាតុត្រជាក់ម្ដងទៀតគំនិតពិចារណាគំចេះតាហ៊ានតាមតែចិត្តលោភលន់របស់ខ្លួនចិត្តដែលហ៊ាននិងលោភលន់មិនចេះប្រមាណនេះហើយដែលដឹកច្រមុះមនុស្សឲ្យចូលទៅក្នុងរណ្ដៅគ្រោះមហន្តរាយ
កុំចេះតែហ៊ានដោយមិនចេះក្រែងរអែងចិត្តអ្នកដទៃបើគេកាន់តែមេត្តាអ្នកគួរតែចេះក្រែងអ្នកមិនគួរហ៊ានជ្រុលហ៊ានធ្វើអ្វីអ្វីហ៊ានលុកលុយហ៊ានបំពៀបំពៀនអ្នកដទៃតាមតែអំពើចិត្តឡើយត្បិតនឹងកើតទោសដល់ខ្លួនឯងវិញពុំខានបើគេមេត្តាដល់អ្នកហើយអ្នកមិនត្រូវហ៊ានប្រកាន់កាន់តែខ្លាំងឡើងនោះទេអ្នកត្រូវតែចេះក្រែងចិត្តគេឲ្យកាន់តែខ្លាំងផងបើគេចែករំលែកអ្វីៗដល់អ្នកហើយអ្នកមិនត្រូវសុំគេថែមទៀតនោះទេហើយក៏មិនត្រូវមានភាពអាត្មានិយមចំពោះគេដែរទុយទៅវិញត្រូវចេះចែករំលែកដល់គេវិញផងបើអ្នកមានចិត្តលោភលន់ចង់បានរបស់គេទាំងអស់អ្នកនឹងត្រូវបាត់បង់ឱកាសលាភទាំងអស់វិញហើយត្រូវអន្តរាយដល់ខ្លួនវិញមិនខាននោះល្ងងចង់សុំទាំងអស់ព្រោះឆ្លាតសុំគេខ្លះនិងចែកឲ្យគេខ្លះភាពកក់ក្ដៅមិនមែនបានមកពីការដណ្ដើមគ្នានោះទេតែបានមកពីការចែករំលែកគ្នាទៅវិញទៅមកនៅទីណាក៏ដោយក៏យើងអាចបង្កើតភាពកក់ក្ដៅដល់ឲ្យខ្លួនឯងនិងអ្នកដទៃបានគ្រប់ទីកន្លែងតាមរយៈការចែករំលែកឲ្យគ្នាទៅវិញទៅមកប្រកបដោយចិត្តមេត្តាមិនត្រូវដណ្ដើមគ្នាប្រកបដោយភាពអាត្មានិយមឡើយនៅពេលដែលគេឲ្យអ្នកមិនត្រូវយកដោយពុំទាន់បានផ្ដល់អ្វីទៅឲ្យគេនោះទេមនុស្សល្ងងទាំង4កាលពីព្រេងនេះមានបុរសឆោត4នាក់ប្រព្រៀងគ្នាដើររៀនក្តីលោកដើរបានបន្តិចទៅចាប់បានអណ្ដើក5បុរសទាំង4នាក់ក៏យកអណ្ដើកនោះមកចែកគ្នាដល់ចែកទៅចែកមកសល់អណ្ដើក1មនុស្សទាំងអស់មិនសុខចិត្តតែរៀងខ្លួនក៏ចែកគ្នាម្ដងទៀតចែកទៅចែកមកសល់អណ្ដើក1ដដែលមិនគិតធ្វើមិនដឹងគិតធ្វើដូចម្ដេចបរោះទាំង4នាក់នោះផ្ទាល់គំនិតក៏អង្គុយមើលមុខគ្នាធ្វើភ្នែកលែងឡង់ក្នុងវេលានោះមានបរោះម្នាក់ទៀតដើរទៅកាន់ទីនោះប្រទះនឹងបរោះទាំង4នាក់ក៏ឈរមើលគេចែកអណ្ដើកគ្នាហើយបរោះនោះឃើញដូច្នេះក៏សើចហើយនិយាយនឹងបរោះទាំង4នោះថាមើលទៅអ្នកមិនសូវប្រសពសោះបរោះទាំង4នាក់គ្រាន់តែឮសូរសំដីប៉ុណ្ណេះក៏និយាយថាអោលោកបើលោកចេះអណិតមកចែកឲ្យយើងបន្តិចបរោះម្នាក់នោះឮដូច្នេះក៏ដើរចូលទៅអង្គុយចិត្តចាប់យកអណ្ដើក5នោះមកហើយរឹសមើលអណ្ដើកណាដែលធំជាងគេទ្របអង្គុយនៅសល់អណ្ដើក4ក៏ចែកទៅឲ្យបរោះទាំង4នាក់នោះម្នាក់មួយម្នាក់មួយបរោះនោះក៏សុកចិត្តរៀងខ្លួនហើយបរោះ4នាក់នោះសួរថាមើលទៅអ្នកប្រហែលជាចេះក្តីបរោះនោះឆ្លើយថាខ្ញុំចេះបរោះទាំង4នាក់ក៏តបទៅវិញថាអោបើអ្នកចេះក្តីសូមមេត្តាប្រាប់យើងផងបរោះនោះបរោះម្នាក់នោះឆ្លើយថាបើអ្នកចូលចិត្តឲ្យខ្ញុំប្រាប់ត្រូវអ្នកទន្ទឹងតាមខ្ញុំបរោះទាំង4នាក់ឆ្លើយថាបាទហើយបរោះនោះប្រាប់ទៅបរោះទាំង4នាក់នោះថាឲ្យទន្ទឹងរៀងៗខ្លួនគឺបរោះទី1ថាទំពក់វាទៅទៅភ្នៅវាមកប្រាប់ទៅបរោះទី2ថាមានប្រឡាយទៅវាមានទឹកហូរប្រាប់ទៅបរោះទី3ថាមានសំរាម
ទៅផ្កាយមិជុះប្រាប់ទៅបរោះទី4ថាមែនទៅគិតថាបរោះ4នាក់ក៏ចេះទន្ទឹងពាក្យនេះចេះចាំគ្រប់គ្រប់គ្នាទៅហើយបរោះ4នាក់នាំគ្នាទៅឆ្ងាយទៅឆ្ងាយទៅដល់ភូមិមួយនឹងរកផ្ទះសំបែងសំណាក់ក៏គ្មានលោកបន្តិចទៅបានប្រទះយាយចាស់មេម៉ាយម្នាក់ក៏និយាយសុំផ្ទះយាយចាស់នោះសំណាក់គាត់ក៏ព្រមឲ្យហើយបរោះទាំង4នាក់សំណាក់នៅផ្ទះយាយនោះទៅនៅយប់នោះក៏នាំគ្នាទន្ទិញពាក្យក្តីដែលបរោះម្នាក់នោះប្រាប់ទន្ទិញមិនឈប់មិនឈរទាល់តែភ្លឺយាយចាស់ខឹងណាស់ព្រឹកឡើងគាត់ទៅប្តឹងមេស្រុកថាមេស្រុកយប់មិញបរោះទាំង4នាក់មកសុំផ្ទះខ្ញុំសំណាក់បរោះទាំង4នាក់នោះចេះតែនិយាយទន្ទិញទាល់តែភ្លឺតែមិនដឹងជាពាក្យដូចម្តេចស្នាប់មិនបានសោះខានដេកវល់ព្រឹកហើយនេះហើយទើបខ្ញុំមកប្តឹងលោកសូមលោកហៅបរោះទាំង4នាក់នោះមកជំនុំជម្រះឲ្យខ្ញុំមេស្រុកបានស្ដាប់ហើយក៏ឲ្យបំរើទៅហៅបរោះទាំង4នាក់នោះមកហើយសួរថាហេតុដូចម្តេចបានជាអាយទន្ទិញអ្វីទៅតែភ្លឺរកតែជាចាស់ដូចពូនមិនបានដែលអាយទន្ទិញនោះគឺជាពាក្យអ្វីបរោះទាំង4នាក់នោះឆ្លើយថាខ្ញុំទន្ទិញពាក្យក្តីមេស្រុកបង្គាប់ទៅទៀតថាអាយរកគ្នាសូត្រពាក្យនេះម្ដងម្នាក់ទៅមើលអញនឹងស្ដាប់ប្រោះទី1ថាពពកវាទៅទើបភ្នៅវាមកប្រោះទី2ថាមានប្រឡាយទើបវាមានទឹកហូរប្រោះទី3ថាមានសំរាមទើបឆ្កែវាជុះប្រោះទី4ថាមែនទើបគេថាស្ដាប់ពាក្យនេះហើយមេស្រុកក៏កាត់ចិត្តថាឯងទាំង4នាក់ត្រូវនៅជាខ្ញុំបំរើយាយចាស់នេះប្រោះអស់ក៏ទៅនៅធ្វើជាខ្ញុំបំរើយាយចាស់នោះទៅជាចាស់គាត់ប្រើឲ្យធ្វើការសពសារពើតែរាល់ថ្ងៃលុះនៅយាយនោះបាន2 3ថ្ងៃយាយគាត់ប្រើបរោះទាំង4នាក់នោះឲ្យទៅកាប់ឈើធ្វើទូកទាំង4នាក់ក៏នាំគ្នាចូលទៅក្នុងព្រៃធំហើយដើររកឈើណាដែលមានប្រហោងទៅកាប់ដល់ចូលទៅក្នុងព្រៃជ្រៅបានប្រទះឃើញឈើធំមួយមានប្រហោងបរោះទាំង4នាក់ក៏និយាយគ្នាថាយើងបានប្រទះឈើប្រហោងនេះហើយយើងត្រូវនាំគ្នាកាប់ឈើប្រហោងក្នុងនេះប្រុសទាំង4នាក់មូលមាត់គ្នាក៏កាប់រំលំឈើប្រហោងនោះលុះឈើជិតរលំប្រុសទាំង4នាក់ក៏ស្រែកថាកូនយើងជិតរលំហើយអាណាម្នាក់រត់ទៅចាំទ្រកុំឲ្យបែកឈើយើងក្រែងធ្វើទុកមិនកើតប្រុសម្នាក់ក៏ស្ទុះទៅទ្រដល់ឈើនោះបាក់មកសង្កត់ស្លាប់ធ្វើមាត់ញញបរោះ3នាក់ឃើញដូច្នេះក៏នាំគ្នាសើចថាយីអានេះខ្លាំងតើឈើទំហំប៉ុណ្ណឹងវាត្របានហើយវាសើចថែមទៀតបរោះ3នាក់ក៏នាំគ្នាចាំមើលបរោះម្នាក់ដែរស្លាប់ដល់យូរពេកក៏ស្រែកហៅថាយីមកឆាប់ឡើងនឹងអាទៅឃ្លានបាយណាស់លុះឃើញនៅស្ងៀមក៏នាំគ្នាដើរចូលទៅមើលដឹងកាលថាបរោះនោះស្លាប់បរោះទាំង3នាក់ភ័យណាស់និយាយគ្នាថាយើងនៅមិនបានទេតែបើយើងនៅមុខជាគេប្តឹងថាយើងវាយសម្លាប់អានេះបើដូច្នេះត្រូវនាំគ្នារត់ថាហើយក៏ព្រៀងគ្នារត់ទៅដល់ពេលយប់វង្វេងផ្លូវមិនដឹងរត់ទៅឯណាទៅត្រង់កំពង់ផ្ទះយាយហើយក៏នាំគ្នាលូតទូកយាយនោះអុំទៅត្រង់ខាងប្រុសទាំង3នាក់ក៏នាំគ្នាចុះទូកម្នាក់នៅខាងគន
ៃបែរមុខទៅខាងកន្សៃម្នាក់នៅខាងក្បាលក៏បែរមុខទៅខាងក្បាលម្នាក់ទៀតនៅអង្គុយកណ្ដាលបាយទឹកទូកតែមិនបានស្រាយចំណងទូកមួយចេញចេះតែនាំគ្នាអុំអុំមួយយប់ទល់ភ្លឺនៅតែដដែលលុះភ្លឺស្រាងឡើងយាយចាស់ក៏ចុះទៅដងទឹកប្រទះឃើញនឹងបរិស3នាក់នោះហើយក៏ស្រែកថាយើអានេះរតនាបរិស3នាក់ក៏លើកឃើញយាយចាស់ជាចវាយខ្លួនក៏តបប្រាជ្ញាក៏មិនដឹងរតនាក៏នៅបំរើយាយចាស់នោះវិញដដែលបើចេះមិនច្បាស់កុំប្រាប់ទៅអ្នកដតីប្រសិនជាអ្នកចេះអ្វីមួយមិនច្បាស់លាស់ទេសូមកុំប្រាប់ទៅអ្នកដតីនាំឲ្យគេមានបាបនាំខុសគ្រោះថ្នាក់នាំមានគំនុំសងសឹកឡាក់ដូចគ្នានេះដែរចំពោះអ្នកសួរបើអ្នកចង់សួរការអ្វីមួយឲ្យប្រកបសូមទៅសួរអ្នកដែលមានជំនាញច្បាស់លាស់កុំសួរមនុស្សគ្មានជំនាញមិនដឹងខ្ចោលអ្វីដែរនាំឲ្យខាតការផងនឹងមានគ្រោះថ្នាក់ផងទឹក3យកទឹក1មានគ្រួសារមួយមានសមាជិក5នាក់ថ្ងៃមួយមីងលីបានឈឺហើយក៏បានប្រើកូនទី2ឲ្យទៅទិញថ្នាំទៅដល់កន្លែងលក់ថ្នាំអ្នកគ្រូពេទ្យប្រាប់ថាថ្នាំនេះដាំទឹក3យកទឹក1ពេលកូនទី2មកដល់ផ្ទះវិញហើយក៏ដើរទៅក្រៅផ្ទះដើម្បីដាំថ្នាំឲ្យម្ដាយរួចក៏បានជួបនឹងបងរបស់វាពេលនោះវាក៏សួរទៅបងរបស់វាបងបងគ្រូពេទ្យប្រាប់ខ្ញុំថាឲ្យដាំទឹក3យកទឹក1តើគេដាំយ៉ាងម៉េចទៅបងបងវាឆ្លើយថាអូខ្លួនឯងដាំទឹកទី1ចោលហើយដាំទឹកទី2ចាក់ចោលទៀតដាំទឹកទី3យកឲ្យម៉ែអូនអូមែនគំនិតពិចារណាប្រាប់អ្វីទៅនរណាម្នាក់ត្រូវស្គាល់ឲ្យច្បាស់អំពីអ្នកដែលប្រើយើងប្រើនោះនឹងត្រូវប្រាប់ឲ្យច្បាស់អំពីកិច្ចការនោះផងព្រោះថាការខុសមនុស្សការប្រាខុសមនុស្សនឹងប្រាប់ខុសកិច្ចនាំឲ្យខូចការងារធំនិងឈានដល់អន្តរាយផងយ៉ាងពិតទៅទាំងមនុស្សឆ្លាតនិងមនុស្សល្ងង់សុទ្ធតែជាមនុស្សមានប្រយោជន៍ដែលយើងប្រើបានទាំងអស់សំខាន់ឲ្យតែអ្នកប្រើគេនោះជាមនុស្សឆ្លាតយើងប្រើមនុស្សឲ្យធ្វើការលំបាកហើយប្រើមនុស្សល្ងង់ឲ្យធ្វើការស្រួលស្រួលសិនបន្ទាប់មកបញ្ចូលការងារលំបាកមកដាក់ឲ្យមនុស្សល្ងង់ធ្វើបន្តិចបន្តួចជាបន្តបន្ទាប់យើងប្រើមនុស្សក្លាហានឲ្យធ្វើការងារឆ្ងាយឆ្ងាយហើយប្រើមនុស្សកំសាកឲ្យធ្វើការងារជិតជិតក្បែរដៃយើងសិនបន្ទាប់មកចាំរំកិលទៅឲ្យឆ្ងាយបន្តិចម្ដងបន្តិចម្ដងយើងប្រើមនុស្សខ្ជិលឲ្យធ្វើការងារលំបាកហើយប្រើមនុស្សឧស្សាហ៍ឲ្យធ្វើការងារស្រួលព្រោះមនុស្សខ្ជិលនឹងរកវិធីសាស្ត្រងាយងាយមកធ្វើតាមចំណែកមនុស្សឧស្សាហ៍នឹងធ្វើការបានកាន់តែល្បីនិងច្រើនជាងមុនកុំធ្វើតាមរូបមន្តរបស់អ្នកដតីអ្វីដែលអ្នកដតីត្រូវធ្វើមិនប្រកាសថាយើងត្រូវធ្វើនោះទេពីព្រោះយើងនិងគេគឺខុសគ្នាទាំងរូបរាងកាយនិងអត្តចរិតនិងស្ថានភាពនៅពេលដែលយើងឃើញគេអនុវត្តរូបមន្តរបស់គេជោគជ័យអ្នកគួរតែរៀនសូត្រតាមគេប៉ុន្តែមិនត្រូវចម្លងធ្វើតាមគេនោះទេចៅលងងនៅជនបទដាច់ស្រយាលមួយមានចៅ3នាក់ប្រកាយលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋខ្លាំងណាស់ក
្នុងចំណោមចោរទាំង3នាក់នោះមានចោរម្នាក់ល្ងងថ្ងៃមួយពួកចោរទាំង3នាក់ធ្វើសកម្មភាពលួចទ្រព្យសម្បត្តិអ្នកស្រុកតែនគរបាលឃើញទាន់ក៏ដេញចាប់ប្រផុតប្រភិញហើយចោរទាំង3នាក់ក៏រត់ទៅលាក់ខ្លួននៅក្នុងរូងដំឡូងមីមួយដោយម្នាក់ម្នាក់ចូលពួនក្នុងបាវម្នាក់មួយម្នាក់មួយមន្ត្រីនគរបាលម្នាក់សង្ស័យថាមានចោរពូនៅក្នុងបាវក៏យកជើងឆ្កឹះបាវទី1ភ្លាមភ្លាមនោះគាត់ឮសំឡេងមែវមែវគាត់ក៏លាន់មាត់ថាយីតាមពិតឆ្មាសោះថារួចគាត់ក៏យកជើងទៅឆ្កឹះបាវទី2ហើយដែលជាប់នៅទីនោះទៀតពេលនោះក៏ឮសំឡេងវ៉ោះវ៉ោះចេញពីបាវមន្ត្រីនគរបាលនិយាយថាអញស្មានតែចោរតាមពិតឆ្កែសោះដោយអស់សង្ឃឹមមន្ត្រីនគរបាលបំរុងចាក់ចេញទៅប៉ោះវិញតែពេលនោះគាត់ក៏យកជើងឆ្កឹះបាវទី3ស្រាប់តែលីសំឡេងចេញក្នុងបាវស្រែកថាដំឡូងមីគណិតពិចារណានោះល្ងងតែងតែស្មោះត្រង់ពោះហេតុពេកគឺត្រង់ភ្លឹងដូចជាបន្ទាត់មិនចេះបត់បែនតាមស្ថានសភាពការជាក់ស្ដែងគេរៀនទិសដីតាមអ្នកតន្ត្រីហើយមិនចេះបន្លំបំលែងឲ្យទៅជារូបមន្តត្រឹមត្រូវសម្រាប់អនុវត្តខ្លួនឯងគេរៀនទ្រឹស្ដីពីគេហើយយកទាំងដុលមកអនុវត្តឥតបំលែងនាំឲ្យខុសគ្មានប្រសិទ្ធភាពនិងបរាជ័យយើងមិនត្រូវធ្វើតាមអ្នកដតីទាំងដុលឡើយព្រោះយើងខុសផ្សេងពីគេគេជាកណ្ដុលឬជាឆ្កែចំណែកយើងជាមនុស្សទ្រឹស្ដីរបស់គេវាត្រឹមត្រូវសម្រាប់គេទ្រឹស្ដីរបស់យើងវាទៅត្រឹមត្រូវក្នុងស្ថានភាពរបស់យើងយើងអាចរៀនសូត្រតាមអ្នកដតីតែមិនត្រូវធ្វើត្រាប់តាមអ្នកដតីសុទ្ធសាធនោះទេទោះគេអនុវត្តទទួលបានជោគជ័យក៏ដោយក៏វាមិនមែនមានន័យថាយើងអនុវត្តទៅជោគជ័យដូចគេដែរយើងត្រូវស្គាល់ពីគេនិងខ្លួនឯងឲ្យច្បាស់ហើយដែលគេពាក់សំមិនប្រកាសថាយើងពាក់ទៅសំដូចគេនោះទេយើងត្រូវចេះសារ៉េផ្នែកខ្លះតម្រូវតាមរៀងរបស់ខ្លួនឯងទ្រឹស្ដីមួយមិនអនុវត្តត្រឹមត្រូវនឹងមានប្រសិទ្ធភាពគ្រប់មនុស្សទេជួនកាលគេនិយាយសំធ្វើសំតែយើងនិយាយសំធ្វើមិនកើតឬធ្វើមិនកើតតែមិនបានផលឬធ្វើកើតតែមិនបានផលដូច្នេះយើងត្រូវបំលែងទ្រឹស្ដីនោះនឹងចេះបិចច្បិចយកកន្លែងណាដែលត្រូវនឹងខ្លួនយើងពេលខ្លះនៅស្ងៀមបានផលជាងមាត់ច្រើនពេលខ្លះមាត់ទៅក៏បានផលជាងនៅស្ងៀមដែរមាត់ឬនៅស្ងៀមគឺអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងនោះល្ងងអាងអាយុមនុស្សឆ្លាតអាងចំណេះអាយុឬវ័យមិនជាកត្តាកំណត់អំពីភាពឆ្លៀវវៃរបស់មនុស្សនោះទេការឧស្សាហ៍ព្យាយាមតស៊ូរៀនសូត្រអានសង្កេតពិនិត្យសួរឆ្ងល់នឹងការចាប់អារម្មណ៍រឿងរ៉ាវទាំងឡាយនៅជុំវិញខ្លួនទើបជាកត្តាដែលកំណត់នូវភាពឆ្លាតវៃរបស់មនុស្សបើយើងចេះចាប់អារម្មណ៍សង្កេតពិនិត្យនិងយកចិត្តទុកដាក់យើងនឹងយល់ដឹងអំពីអ្វីអ្វីដែលកើតឡើងជុំវិញខ្លួនយើងហើយនឹងអាចឈានទៅដល់ការវិនិច្ឆ័យបានត្រឹមត្រូវកូនឆ្លាតជាងឪក្រោយពីបាយល្ងាចសុខនឹងឪពុកអង្គុយមើលទូរទស្សន៍ចំណែកនារីជួយលាងចានម្ដាយក្នុងផ្ទះមួយសន្ទុះក្រោយមកស្រាប់តែសំឡេងបែកចានប្រើនៅក្នុងផ្ទះបាយសំឡេងច្បាស់ជាម៉ាក់ជាអ្នកធ្វើឲ្យបែកចានសុកប្រាប់ទៅឪពុក
ម៉េចបានកូនឯងដឹងថាម៉ាក់ឯងជាអ្នកធ្វើឲ្យបែកចានឪពុកសួរសក់បើសិននារីជាអ្នកធ្វើបែកច្បាស់ជាលឺមាត់ម៉ាក់ស្រែកជេរបែកផ្ទះមិនខានមិនអញ្ចឹងប៉ាសក់សួរគំនិតពិចារណាធ្វើអ្វីមួយសូមកុំធ្វើឲ្យគេសម្គាល់បានឬចំណាំបានមានន័យថាកុំធ្វើកំហុសដដែលដដែលឬកុំធ្វើដដែលដដែលត្រូវចេះអភិវឌ្ឍធ្វើអ្វីអ្វីប្លែកនិងប្រសើរជាងមុននោះលងងធ្វើដដែលដដែលនោះឆ្លាតធ្វើផ្សេងផ្សេងអ្នកសង្កេតការត្រូវយល់ឲ្យច្បាស់អំពីហេតុការណ៍និងស្ថានភាពហើយត្រូវយកបទពិសោធន៍មុនមកប្រៀបធៀបជាមួយនឹងបទពិសោធន៍ពីនេះនោះយើងអាចវិតម្លៃហេតុការណ៍បានខ្លះហើយចំពោះការពិតនោះត្រូវពិនិត្យមើលជាក់ស្ដែងនោះលងងចេះត្រឹមតែសង្ស័យនោះឆ្លាតចេះវិតម្លៃភាពឆ្លាតរបស់មនុស្សមិនអាស្រ័យលើអាយុនោះទេគឺអាស្រ័យទៅលើការចាប់អារម្មណ៍យកចិត្តទុកដាក់និងចេះសង្កេតពិនិត្យជាក់លាក់មនុស្សដែលខ្ជិលច្រអូសមិនដែលខ្វល់និងមិនដែលចាប់អារម្មណ៍អ្វីដែលកើតឡើងនៅជុំវិញខ្លួនគឺជាមនុស្សគ្មានស្មារតីហើយបើគេគ្មានស្មារតីនោះប្រាជ្ញារបស់គេក៏មិនអាចនឹងកើនឡើងដែរមនុស្សល្ងងអាងអាយុមនុស្សឆ្លាតអាងចំណេះរបៀបឆ្លិចឲ្យចេញការពិតការពិតនៃការប្រព្រឹត្តរបស់មនុស្សគ្រប់រូបគឺស្ថិតនៅក្នុងខួរក្បាលអ្នកប្រព្រឹត្តមានអ្វីដែលលុបបាននោះឡើយមកយើងចង់ដឹងថានរណាជាអ្នកប្រព្រឹត្តកំហុសនោះចូលបើកមាត់គេឲ្យនិយាយឲ្យបានច្រើនឬត្រូវប្រើចង្អុលដៃចាក់ក្រឡេកកុំឲ្យគេបិទមាត់ចិត្តនៅពេលដែលយើងនិយាយកាន់តែច្រើនការពិតនឹងលោតចេញមកតាមមាត់របស់គេពេលណាមួយមិនខានដូច្នេះយើងត្រូវរកចំណុចខ្សោយចាក់ឲ្យគេនិយាយហៅមួយផោមក្នុងឡានតាក់ស៊ី12កៅអីមួយមានមនុស្សជិះណែនដូចកន្តំបរិយាកាសក្នុងឡានមហាអ៊ូអាប់ដោយសារមានក្លិនផោមស្អុយទ្រាំមិនបានពួកអ្នកធ្វើដំណើរមានការខឹងសម្បារយ៉ាងខ្លាំងរកមុខអ្នកផោមមិនឃើញអ្នកដំណើរផោម2នាទីម្ដងស្អុយដូចកណ្ដោងាប់ពេលដល់ចំណតអ្នកបើកបឡានស៊ូប្រូឡានពួកឯងយកលុយទាំងអស់ហើយឬនៅយកអស់ហើយនៅសល់តែអ្នកផោមម្នាក់ទេប្រូឡានតបភ្លាមនោះយីខ្ញុំឲ្យហើយនិយាយក្រដាស់10,000នេះជារបស់ខ្ញុំគំនិតពិចារណានេះគឺជាវិធីរកមុខមនុស្សខូចមនុស្សខូចតែងតែបង្កប់ទៅដោយល្បិចកលយ៉ាងពិបាកក្នុងខ្លួនដែលធ្វើឲ្យមនុស្សស្រោតត្រង់តាមមិនទាន់នោះទេប៉ុន្តែល្បិចទាំងនោះគឺមិនរួចពីមនុស្សឆ្លាតឡើយមនុស្សឆ្លាតតែមានបញ្ញាឆ្កឹះល្បិចដែលបង្កប់នោះបានយ៉ាងលឿនមនុស្សដែលប្រព្រឹត្តអាក្រក់ពុំដែលក្លាហានហ៊ានទទួលស្គាល់អំពើអាក្រក់របស់ខ្លួននោះទេទោះជាវិញគឺតែងតែប្រកែកញាញ់ដោះសារមិនចេះចប់មិនចេះហើយត្រង់នេះយើងត្រូវចេះបង្កើតសំណួរដើម្បីដេញតាមជន់ឲ្យតន់ជន់កាយរបស់គេគឺជាសំណួរដែលធ្វើឲ្យគេធ្លោយមាត់ឆ្លោយចេញមកដោយមិនដឹងខ្លួនមនុស្សកុហកគង់ផ្លត់មាត់និយាយទៅមនុស្សមកជាន់ដានខ្លួនឯងពីព្រោះគេតែងសេចក្តីពិតមិនមែននៅក្នុងខួរក្បាលរបស់គេនោះទេតែអ្វីដែលគេបានប្រព្រឹត្តគឺស្ថិតនៅក្នុងខួរក្បាលរបស់គេជាដារ៉ា
មិនអាចរលំបានឡើយដូច្នេះហើយកាលណាយើងសួរច្រើនហើយគេឲ្យឆ្លើយច្រើនក៏ហើយឲ្យគេឆ្លើយឲ្យបានច្រើននោះគេគង់តែឆ្លើយចេញការពិតមិនខានពិចាស់ពោលថានិយាយច្រើនខុសច្រើនអ្នកណាចង់លាក់ការសម្ងាត់គឺត្រូវតែបើកមាត់អ្នកដែរនៅតែហាមាត់នោះការពិតនឹងលាតត្រដាងចេញការពិតនៃលោកនេះមិនមែនមើលឃើញដោយផ្ទាល់នៅភ្នែកនោះទេនៅលើលោកនេះមានរបស់ដែលមើលឃើញនឹងចាប់បាននឹងផ្ទាល់ភ្នែកផ្ទាល់ដៃតែវាមិនមែនជាការពិតនោះទេយើងមើលឃើញត្រឹមតែសម្បកក្រៅតែការពិតនៅក្នុងមើលមិនឃើញឡើយដូច្នេះអ្វីដែលយើងមើលមិនឃើញវាមិនមែនជាការពិតឬជាការកុហកនោះឡើយវាគឺជាការពិតដ៏ជ្រៅដែលមនុស្សធម្មតាគ្មានសមត្ថភាពមើលឃើញតែគ្រប់គ្នាអាចជឿបានថាតាមរយៈហេតុផលនិងហេតុផលនេះផលិតបានផលិតផលឲ្យឃើញជាក់លាក់ Einstein នៅពេលមួយដែល Albert Einstein កំពុងនិយាយពីទ្រឹស្ដីរបស់ប្រហែលរបស់គាត់ក្នុងចំណោមមហាជនជាច្រើនកុះកស្រាប់តែមានបុរសម្នាក់ចេញមកនិយាយទាំងកំហឹងផងនិងមានមោទនភាពផងថាតាមភាពឆ្លាតវៃរបស់ខ្ញុំខ្ញុំមិនអាចជឿទៅលើអ្វីដែលគ្មានរូបរាងដែលលោកបានបង្ហាញក្នុងទស្សនីយប្រហែលរបស់លោកនោះទេពេលនោះ Albert Einstein ឈរស្ងៀមហើយនិយាយថាការលើកឡើងរបស់លោកពិតជាមានហេតុផលល្អមែនហេតុនេះសូមលោកយកភាពវៃឆ្លាតរបស់លោកមកដាក់លើតុនេះឲ្យខ្ញុំមើលបានឃើញនឹងផ្ទាល់នឹងភ្នែកអ្វីដើម្បីឲ្យខ្ញុំជឿបានថាលោកគឺជាមនុស្សឆ្លាតពិតមែនគំនិតពិចារណាការពិតវាមិនមែនស្ថិតនៅលើការមើលឃើញនោះទេការពិតវាមានភាពល្អិតតូចពេកក្រៃដែលយើងមើលឃើញផ្ទាល់នឹងភ្នែកតទេមិនឃើញនោះទេតែយើងអាចគិតឃើញនឹងប៉ះពាល់ដោយអារម្មណ៍និងពិសោធន៍រីវរកក៏បានភ្នែករបស់មនុស្សឆ្លាតគ្មានអំណាចអាចមើលឃើញការពិតទេពីព្រោះភ្នែកនេះគ្មានធម្មពលត្រួតត្រងពីក្រោយចំណែកមនុស្សអស្ចារវិញគឺមានគូក្បាលនិងបេះដូងគ្រប់ត្រងនិងធម្មពលគ្រប់ពេលវេលាដូច្នេះហើយទើបមានសមត្ថភាពអស្ចារគិតឃើញដល់រឿងអរូបី Albert Einstein បានឆ្លើយតបប្រកបដោយបេះដូងស៊ីជម្រៅគាត់មិនមែនជាបុគ្គលដែលមានភ្នែកទិព្វទេតែគាត់មានចិត្តវិញ្ញាណទិព្វនិងអាចទម្លុះទម្លាយទៅរកភាកល្អិតឃើញដូច្នេះហើយទើបគាត់រកឃើញធម្មពលដ៏មានអានុភាពខ្លាំងខ្លាអាចបង្កើតគ្រាប់បែកបរមាណូនោះល្ងងមើលឃើញអ្វីអ្វីនោះល្ងងមើលអ្វីអ្វីគឺមើលនឹងភ្នែកមនុស្សឆ្លាតមើលអ្វីអ្វីគឺមើលតាមរយៈគំនិតមនុស្សដែលមានគតិបណ្ឌិតគឺមើលតាមរយៈចិត្តមានវត្ថុជាច្រើនដែលមនុស្សមើលនឹងភ្នែកមិនឃើញតែវាមានពិតប្រាកដដូចជាប្រាជ្ញារបស់មនុស្សផ្លូវក្នុងលំហអាកាសរូបនិងសំឡេងដែលគេបញ្ជូនចូលមកវិទ្យុ TV តាមរយៈរលកធាតុអាកាស
បាអ្វីអ្វីខ្វះសូមយកគំនិតទៅបំពេញលើលោកនេះគ្មាននរណាមានគ្រប់ឬមានពេញលេញឬមានស្រួលស្រាប់នោះទេអ្វីអ្វីតែងតែខ្វះខាតជានិច្ចប៉ុន្តែយើងមានប្រភពមួយដែលអាចជួយឲ្យយើងឲ្យបានពេញនោះគឺគំនិតគំនិតគឺជាប្រភពនៃអ្វីអ្វីគ្រប់យ៉ាងក្នុងជីវិតខ្វះអ្វីក៏ដោយគំនិតអាចរកបំពេញឲ្យយើងបានទាំងអស់នោះល្ងងស្លងក្នុងគំនិតមនុស្សឆ្លាតពេញដោយគំនិតក្នុងដំណើរឆ្ពោះទៅសម្រាប់គោលដៅយើងមិនត្រូវប្រើតែគោលការតស៊ូព្យាយាមតាមយ៉ាងទេគឺត្រូវតស៊ូព្យាយាមប្រកបដោយប្រាជ្ញានិងគំនិតឆ្នៃប្រឌិតផងទើបបានពេញលេញក្អែកស្រេកទឹកថ្ងៃក្តៅហួតហែងមួយមានក្អែកស្រេកទឹកមួយក្បាលហើររំលងពីវាលមួយទៅវាលមួយដើម្បីស្វែងរកទឹកផឹកអស់រយៈពេលជាយូរក្អែកនោះបានមិនអាចរកទឹកបានទាល់តែសោះវាមានអារម្មណ៍ថាកម្លាំងរបស់ខ្លួនចាប់ផ្ដើមថមថយចុះកាន់តែខ្លាំងសឹងតែអស់សង្ឃឹមភ្លាមភ្លាមនោះវាបានឃើញក្អមទឹកមួយនៅក្រោមដើមឈើមួយដើមវាហោះចុះមកមើលថាតើមានទឹកឬអត់ក្នុងនោះពេលទៅដល់វាបានឃើញវាមានទឹកខ្លះខ្លះនៅក្នុងក្អមនោះក្អែកបានព្យាយាមដាក់ក្បាលវាចុះក្នុងក្អមនោះដើម្បីអាចផឹកទឹកតែគួរឲ្យស្ដាយមាត់ក្អមមានទំហំតូចឃើញដូចនេះវាក៏ប្រឹងរុញក្អមឲ្យផ្អៀងដើម្បីឲ្យវាហៀរទឹកចេញតែក្អមនោះហាក់ដូចជាធ្ងន់បន្តិចសត្វក្អែកបានសញ្ជឹងគិតមួយស្របក់និងមើលជុំវិញទីនោះក៏បានឃើញដុំគ្រោះមួយចំនួនភ្លាមភ្លាមនោះវាក៏នឹកឃើញគិតឃើញអំពីកំណត់មួយដោយចាប់ដើមពំគ្រោះនោះម្ដងមួយម្ដងមួយរួចទម្លាក់ចូលទៅក្នុងក្អមនោះរហូតដល់ទឹកហៀរចេញមកក្រៅរួចផឹកគំនិតរបស់សត្វក្អែកមួយនេះពិតជាអាចយកជាការបានគំនិតពិចារណាការតស៊ូព្យាយាមជាគោលការណ៍នៃភាពជោគជ័យប៉ុន្តែប្រសិនបើជាការតស៊ូព្យាយាមដោយមិនប្រកបការយល់ដឹងនោះទេគឺមិនអាចទទួលបានផលសម្រេចអ្វីឡើយការតស៊ូព្យាយាមដែលទទួលបានផ្លែផ្កាជោគជ័យត្រូវតែជាការតស៊ូព្យាយាមប្រកបដោយប្រាជ្ញាការតស៊ូព្យាយាមប្រកបដោយប្រាជ្ញាមិនមែនចេះតែតស៊ូព្យាយាមធ្វើដដែលៗអត់បានផលក៏នៅតែធ្វើនោះទេគឺគេធ្វើហើយគិតហើយប្រើវិធីមួយមិនបានផលគេប្រើវិធីផ្សេងៗទៀតរាប់ពាន់រាប់ម៉ឺនវិធីធ្វើបណ្ដាគិតបណ្ដាកំហុសកាន់តែច្រើនបញ្ញាកាន់តែភ្លឺកំហុសកាន់តែច្រើនផ្លូវកាន់តែមកពីអ្វីអ្វីដែលមិនដែលផ្ដល់ឲ្យយើងគ្រប់រូបគ្រប់គ្រាន់បរិបូរក្នុងការទទួលបាននោះទេកិច្ចការខ្លះខ្វះកន្លះទៀតហើយត្រូវប្រើគំនិតទៅបំពេញមនុស្សទាំងអស់មិននឹងខ្លាយទៅជាមនុស្សល្ងងប្រសិនបើទទួលបានអ្វីអ្វីពេញបរិបូរស្រេចប៉ុន្តែវាមិនដូច្នោះទេគឺមនុស្សត្រូវចេះប្រើគំនិតដើម្បីបង្កើតភាពឆ្លាតគ្មាននរណាម្នាក់មានអ្វីអ្វីគ្រប់គ្រាន់ពេញលេញនោះទេដូច្នេះយើងត្រូវតែចេះកែច្នៃរកអ្វីផ្សេងផ្សេងមកចាក់បំពេញទើបជីវិតយើងបានបរិបូរហូរហៀរដូចទឹកមានកន្លះក្អមតែគ្រោះចូលទៅក្នុងបំពេញឲ្យហៀរចូលដូច្នេះដែរ
មនុស្សគ្មានអ្វីពេញលេញក៏គ្មានទៅចោះមានត្រឹមតែខួរក្បាលមួយដ៏ល្អគឺជាការពេញលេញទៅហើយពីព្រោះថាខួរក្បាលគឺជាប្រភពនៃអ្វីៗគ្រប់យ៉ាងទាំងអស់នៅក្នុងជីវិតមនុស្សខួរក្បាលមាននីតិគិតច្នៃប្រឌិតបង្កើតឱកាសដែលជីវិតត្រូវការ